ាអស់គុណសម័យកូនជើទឹកទី2
chọn đợt tỷ bầy. Thank you.
ុតគូឯកចុងក្រោយបាទប្រកួតពេញ5ទឹកយ៉ាងស្វស្វាញក្នុងនោះចៅក្រមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកឆាន់4-1ជ័យជំនះបានទៅលើកីឡាករបងកូនក្រហមលោក